ឆ្នាំមុនទឹកជុំខំអំបងត្រង់នេះមណាតែសែនអង្គឆាទេវតាលោកមិនស្រណងគុំគុំទឹកខំហំលេខស្រូវអង្គហើយគ្មានក្តីស្រណងឆ្នាំនេះក៏ស្វិតអង សម្ភាររំគូ តាមរបៀបណា គុំពុយពេកគួនគុំគុំខ្ញុំអេគុំណាស់ណាស់ណាស់ បងអើយកុំយំអូន ខ្ញុំសុំបងសុំតអ្នកខ្ញុំសុំដាក់កូនពីសិទ្ធិគុណណា អញអស់និយាយមក មួសំណាងបណ្ដាលឲ្យបានជួបយ៉ាងនេះមកយ៉ាងអូ លៀនម៉ាំ អ្នកអើយហូបសំណាងដែរណាអ្នក ទីមកវិញអីឆែនេះ អូយហេច្រៀងហ្នឹងហេច្រៀងរ៉ាអូខេ ជាងអូខេ មិនសោយខ្ញុំ ទេឃើញនេះនេះនេះចាកូនអាយុប៉ុន្មានឆ្នាំហើយនេះ អូយគ្នានេះហ្នឹងណា បាទ 22 ពីរហ៎ឲ្យជាដើរអីមកចាំពណ៌ទៅអី អូអានេះវាអត់ទេគេកុកណា ឲ្យយំតាមមែន យំអានេះណាខ្ញុំប្រាប់កូនខ្ញុំណាវាតាដាក់ចុះហ្នឹងវាអាចតែនឹងវាមកលើហ្នឹង អត់ក្រេចហីទូមែនទេចាអីប្តីនេះកូនមែនទេនេះ ឈួតចេះកូនខ្ញុំហ្នឹងណា លាក់បាំងអីទេអី អត់ទេកូនខ្ញុំហ្នឹងណា កូន ម៉ាក់លៀនបៀមម៉ាក់បៀមស្គរ អូយស្គាល់ទៅណាមកណាឥឡូវចាអីទៅណាទៅណាមកណា អើយតែ អូខ្ញុំពេលអីសោខ្ញុំធ្វើជាក្រៅខេនេះដងតារាចម្រៀងពីកំណើតផង ឥឡូវខ្ញុំនេះទេឥឡូវសុំមកបត់សិនមកមក អាបើជឿក្រៅខេមែន មកចង់ឆ្លោយឆ្លោយខ្ញុំ ចា បត់ សេតមែន មកដាក់បត់មកអនុញ្ញាតឲ្យស្រ័យមួយមក អា មក ទេវិញ ណាមកអនុញ្ញាតឲ្យស្រ័យមួយមក ណែ អើយខ្ញុំវាវាប្របាក់មែនទេមក សេតជាក្រៅខេអីដល់ខំរត់បដាច់សញ្ញាលោកនេះ បទចម្រៀងនេះសូមផ្ញើជូនដល់បងប្អូនយើងនៅក្នុងភូមិទាំងអស់គ្នាសូមបងមេត្តាណាកូនណា ចាម៉ាក់ គូលនក្រុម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 គ្មានភ្លៀងអស់អស់ងចិត្តអរចឹងណាស់សងសំពូសំណាបសត្រីសែនស្ដាច់នឹងទេព្រះអើយវសាប្រជា ពុទ្ធឯងទាំងអង្គក្រុម ឆ្នាំមុនទឹកជុំខំអំបងត្រង់នេះមណាតែសែនអង្គឆាទេវតាលោកមិនស្រណងគុំគុំទឹកខំហំលេខស្រូវអង្គហើយគ្មានក្តីស្រណងឆ្នាំនេះក៏ស្វិតអង សម្ភាររំគូ តាមរបៀបណា គុំពុយពេកគួនគុំគុំខ្ញុំឯងគុំណាស់ណាស់ណាស់ណាស្នេហ៍ម៉ាក់នេះគុំពុយគុំវិញស្នាប់ បងអើយកុំយំអូន ខ្ញុំសុំបងសុំតអ្នកខ្ញុំសុំដាក់កូនពីសិទ្ធិគុណណាអើយអ្នកអើយអ្នក ម៉ាក់ប៉ាយើងម៉ាក់ ចឹង ចាំវាអារម្មណ៍តែ តាលុក តែឥឡូវរកអីមែនទេចាចៃទឹកទឹកទឹកលិចមែនឆ្នាំនេះ អ្នកអើយខ្ញុំមិនដាក់មីក្រូទេខ្ញុំលាក់បាំងទេអ្នកតែខ្ញុំមកនេះណាខ្ញុំធ្វើដំណើរដល់ថ្មជើងមកទេ ទៅដល់មកជើងនេះ មកជើងខ្ញុំមិនជួបាយធ្វើដំណើរអីទេហើយអ្នកឯងមើលឃើញសាច់ដុំខ្ញុំឡើងនេះមិនមែនទេសាអត់ទេណាខ្ញុំលើកកូននេះវាធ្ងន់ហើយអានេះវាក្រិន ចៃណែស្អីផងនេះ កូនខ្ញុំនេះ ហើយ ស្រី តែយកមកឲ្យម៉ាយពោរហូតចឹងអត់មាននេះអត់អត់ ដឹងមិនទេកណើតវាណា កណាត់វានឹងមែនតើទៅខ្ញុំអឺអូខ្ញុំចង់រៀបរាប់ពីគ្រួសារខ្ញុំច្រើនខ្ញុំមកចូលចិត្តញ៉ៃញ៉ៃច្រើនទេតែឥឡូវអ្នកចេះខ្ញុំសង្ខេបไปខ្លីណាខ្ញុំខ្ញុំសង្ខេបไปខ្លីមកទៅមកឲ្យវែងពេកតែជឿមើលខ្ញុំលឺក្រោមក្រោមសងដៃដល់នេះមិនទេ មកប៉ាយើងហ្មង ប៉ាយកាលណា មើលមកគាត់មើលខ្ញុំដូចគ្នាហ្មង ប៉ែចាយច្រឡំអត់បាល់ចាយ មើលមកពីប៉ា មកមេក្រូពីរនាក់ម៉ែក្រូនឹងឡើយឃើញឯងស្មាតែពីការម៉ែអីតើស្រីឆ្វាចនេះហ៎ឲ្យម៉ែពោឥឡូវចាំបានអីគេឡើយមកហ្នឹងចាំបានអីគេ ខ្ញុំមែនតើទៅណាកុំកុំម្ដងខ្ញុំពីរខ្ញុំពងដើរនេះគឺដើរបនេចរដែលថាយើង ដើរតាណាដួលតាហ្នឹងទៅ ដើរតាណាដួលតានឹងដួលតាណាដេកតានឹងចឹងទៅវាអញ្ចឹងណាហ្នឹងហើយជីវិតគឺមេម៉ាយនេះមិនស្រួលទេមេ អូ ម៉ាយ ចាយម៉ែទេ ហ្នឹងហើយ អូកូនម៉ែ ហើយកូនមួយនឹងឯងកូនខ្ញុំខ្ញុំនិយាយត្រង់ទៅប្តីខ្ញុំហ្នឹងគឺចោលមួយសៀតមែនតើឥឡូវមើលមុខកូនខ្ញុំទៅខ្ញុំពងដើររកអាប្តីចោលមួយសៀតហ្នឹងហ្នឹងហើយ មកពីកូនណាម៉ាក់ អាចអត់បានដែរឥឡូវចេះទៅអីអើយចេះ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 ទៅសារតែខ្ញុំនៅចកាចាំចកាគេដែរទេ អញ្ចឹង ចាចាំ ចាំចកាគេអីចុះ ចាំចកាគេទេ មកមកធ្វើជើងក្រៅអូខេដូចរំហើយទេអញ្ចឹង ចេះចេះចេះខ្ញុំអត់សុកពេកខ្ញុំចេះច្រៀងទៅចេះឯងមកបក់ជាបត់ពំសំណាងចេះឯងមកដល់មុំដល់ចេះទៅចេះឃើញអីទេមិញដោយសារតែឃើញកូនក៏ច្រៀងព្រោះដែរណាខ្ញុំក៏ជួយឧបត្ថម្ភកូននេះខ្សៅកធិចនំប៉័ងអានេះសម្រាប់បំពងបន្ថែមបង្កើនរសជាតិឈ្ងុយឆ្ងាញ់បងប្អូននេះចង់បង្កើតចង់បំពងជាពិសេសបកាក្តាមត្រីផ្លូវមន់ទ្រូងមន់អីចឹងហ្នឹងឲ្យតែបំពងគឺឆ្ងាញ់មែនតើនេះវាផ្សំចេញពីកតិចនំប៉័ងហើយជាផលិតផលខ្មែរយើងទេនេះឧបត្ថម្ភចែកម្នាក់មួយទៅ អរគុណច្រើនហើយហើយខ្ញុំបំពងនំប៉័ងហ្នឹងមិនឲ្យខ្ញុំឥឡូវកូនកំពុងទាដោះគោឲ្យឲ្យផ្លែបំពងណាវិញមិនគិតមិញ ចែចែឈួតទៅកូនអីមិនយកទៅលក់ទៅគួរទេអី យកលក់មែន យកលក់ទៅបានតាអានេះអានេះកំពុងពេញនិយមលើទីផ្សារហើយបើចង់បើគេសិនគេរកថែមទៀតណាលក់ដាច់រកទៀតឲ្យតែតំណងតាមលេខទូរស័ព្ទខាងលើហើយ page ខាងលើទៅ ណែអត់យកខ្ញុំអត់យកទេខ្ញុំមិនទាន់ច្បាស់មិនស្រួលផលិតផលនេះមកពីថៃមកពីសៀមអីដឹងខ្ញុំយកទេអត់ទេ ចែចែចែនិយាយច្បាស់លាស់ណែយូរណែយូបាកូដ ជូបាកូដណាទៀតបាកូដអី បាកូដ884របស់ខ្មែរ ជុំជាវាយវាយគិតមិនទៅ ហេ បវរចេះតែវាយវាយវាយទេដឹងអី គេតែវាយស្វិចគេចុះបញ្ជីត្រឹមត្រូវផងគេអី ផលមកពីណាហ្នឹងមកពីក្រុមហ៊ុនណាហ្នឹង ក្រុមហ៊ុនខ្នាតយើងហ្នឹង ក្រុមហ៊ុនខ្នាតទៅប្រម៉ូទរដងហ្នឹងមែន អើឈួនប្រមូលទាំងអស់គ្នាមានដឹង តើលុ គាត់ចឹងយួនប្រាប់ឡប់ អើប្រមូលខ្នាតហ្នឹងបងប្អូនអស់គ្នានេះជាក្រុមហ៊ុនខ្នាតយើងទៅតែចេញថ្មីទេគឺចេញម្សៅបំពងថ្មីមួយទៀតហើយសម្រាប់បងប្អូនអស់គ្នាដែលសារតែចេញម្សៅស៊ុបទៅលក់ដាច់ពេកដោយសារពួកខ្ញុំប្រមូលហើយលក់អត់ដាច់ក្នុងស្រុកទេបងប្អូនអស់គ្នាគាំទ្រផលិតផលខ្មែរយើងមិនមែនគាំទ្រពួកខ្ញុំទេដូច្នេះហើយបងប្អូនអស់គ្នាទិញទិញរហូតដល់ដាច់ពេកក្រុមហ៊ុនក៏សម្រេចចិត្តផលិតចេញមួយទៀតទៅគឺម្សៅ V Fresh កាតិចនំប៉័ងនេះគឺល្អមែនទែនសម្រាប់បងប្អូនអស់គ្នាដែលចូលចិត្តបំពងចៀនឆាអីបងប្អូនអស់គ្នាគឺល្អមែនទែនហើយអានេះជួយបង្កើនធម៌ពលដល់រាងកាយនិយាយទៅគឺជួយបង្កើន រសជាតិ ជាតិដល់ត្រីសាច់ក៏ដូចជាបន្លែបងប្អូនអស់គ្នាដែលបំពងហ្នឹងគឺកាន់តែជួយឆ្ងាញ់ហើយមែនទែនណាប្រើមួយកញ្ចប់នេះគឺចំណេញតម្លៃធូរថ្លៃមែនទែនហើយមួយកញ្ចប់នេះគឺអាច1គីឡូសិត បាទ 1គីឡូគឺបំពងរហូតនេះបំពងតែមួយកណាត់លើដល់កណាត់ក្រោមបានអត់បញ្ហាតែយកចៃហ្នឹងចៃ ចឹងគឺគាំទ្រផលិតផលនេះទាំងអស់គ្នាបងប្អូនបាទអរគុណ ចា ច្រើន ពកគុណទៅវិញទេ អូយគុណចង់ងាប់ហើយចង់ចង់ចង់ស្ដាយ បង មៀង ប្អូនអរគ្នាដែលគ្រប់គ្រងផលិតកម្មខ្មែរយើងជាកូនខ្មែរទាំង3រូបដែលអាចធ្វើបានក្នុងសាច់រឿងនេះបាទបាទអរគុណច្រើនជាពិសេសគឺអរគុណដល់ម្ចាស់ sponsor ធំតែម្ដងគឺ V Fresh ម្សៅកាតិចនំប៉័ងគឺល្អខ្លាំងមែនទែនសម្រាប់បងប្អូនអរគ្នាដែលជាចុងភៅក៏ដូចជាអ្នកធ្វើម្ហូបតែម្ដងបាទ បាទអរគុណច្រើនបាទប៉ណ្ណឹងហើយចប់ប៉ណ្ណឹងបានហើយ តើលុ បាទ